អូយេដល់ហើយណែដល់លាក់ពីចាំមិនដល់តាណាហើយមកមិនហើយអូហ្នឹងហើយមិនធម្មតាទេរំចាំរំអញ្ចឹងអូចាក់ខ្វាច់លុយអើអេចង់ជួចង់អីមកពីចាំមិនធម្មតាទេហ្នឹងហើយអូដល់ហើយណាអូចាក់ខ្វាច់លុយមែនមិនទីអស់ចាមែនអូអូអូណាអ្នកវាយស្គរក៏លុយហ្នឹងឯងវាយខាត់យូរហើយ7 8ឆ្នាំហើយតែបានប៉ុណ្្នឹងឯងហ្នឹងមិនស្វាកលូតមិនស្វាស្បាច់ស្វាកលូតមិនគេមិនអេះមិនយោហ៎បែរមុខមិនមកអឺណាឯមកមិនអឺអឺណាបែរមុខមកហ្នឹងអត់អឺហ្នឹងឯងយ៉ាងឯងអឺអូអូអីឯងទៀតឯងកូនទៀតស្វាអើអូអើឡើយណាវើយណានេះទំហាត់7ឆ្នាំទៀតចេះបានតែប៉ុណ្្នឹងឯងយ៉ាអោមួយហើយនឹងក្បាច់ស្វាក្បាច់នេះហើយមើលទៅដូចជួអាចហ្នឹងអោអឺអូដល់ហើយចាក់នេះឡើយហ្នឹងឯងណាយហ្នឹងឯងអូដល់ហើយប៉ុណ្ណឹងក្បាច់តែប៉ុណ្្នឹងឯងអូស្វាទៀតណាអើឡើយហ៎ណាយណាវ៉ៃស្កូនេះអត់បាញ់7ថ្ងៃណាវ៉ៃស្កូណាតែបាញ់ឆៃស្កូយ៉ាយ៉ាំអឺអូនេះហ្នឹងហើយចង់ជួលចង់អីទៅលេងប៉ុនកឋិនប៉ុនអីហ្នឹងកម្មវិធីអីមើលហ្នឹងមកតាក់តងទៅហ្នឹងហើយអឺនេះចាយ៉ាំបាត់ខ្លាកាហឹមណាអឺអូអូដល់ហើយមិនធម្មតាទេណាណាណាអូអរគុណមួយអរគុណមួយអរអរគុណទស្សនិកជនមួយអរគុណណាអរគុណអូចាក់លុយណាណាណាអូហ៎យ៉ាអូបងយ៉ាអូណាអឺដល់ហើយយ៉ាក់នេះយ៉ាក់យ៉ាក់ឃ្លានបាយមកយ៉ាក់យ៉ាក់ទៅអសោះហ៎ហើយចាក់ក្បាច់ផងគេបាយចង់គេចាក់ក្បាច់មិនទៅបាយអូអូទៅចាក់ក្បាច់មិនគេរាប់មិនគេធ្វើអឺណាអឺណាអឺចាក់ក្បាច់ផងស្វាគេចាក់ក្បាច់យីមែនទេនឹងមុខអីគេអឺមុខហ៎តែទៀតងាប់ហើយលេងប៉ុណ្ណឹងហត់ណាអូម៉ានេះមកចៃយ៉ាំនេះផ្ទះនេះអត់បាយ7ថ្ងៃមើលទៅណាអាលឿនអឺអឺអូឡើយនៅវៃត្រូវនេះល្អអឺណាចៃយ៉ាំវត្តខ្លាក្រហឹមឥឡូវនេះវាលេងប្រុសណាលេងប្រុសមែនតើប្រុសហ្មងចេះតែមកបត់ហ្នឹងឯងតាំងពីរៀនមកជិត7ឆ្នាំជាងឯងហ៎ទៀតផងយ៉ាអូផងងាប់ហើយអូយ៉ាទឹមអត់អូងាប់ហើយយ៉ាយ៉ាអូអូទៀតហ៎
អូអង្គុយទៅយ៉ាអោឡូនយ៉ាដល់បាត់ដល់ងាយស្អីហងអោដែរហ៎ហ៎អូដល់ហើយអូដល់ហើយមិនបរួដល់ហើយផ្ទះទៅណាណាអូដល់ហើយយ៉ាអោយ៉ានេះនេះអត់បាយទេយ៉ាអូណាមកដល់កំញ៉ាក់ទីលេខយ៉ាងណាអានឹងក៏ហើយលេខយ៉ាងណាទៅទៅទៀតអូដល់ហើយណាណាអូដល់ហើយអានឹងហំមកណាណាយីព្រោះណាអើយណាតែយ៉ាំវត្តខ្លាខឹមណាដល់បីយូរហើយតលេខប្រកែលេងព្រោះហ៎យ៉ាំគេលេង3 4 10នាក់យ៉ាំគេលេង12នាក់ឯងណាហើយកាន់តែបរុះទៅបរុះទៅណាអើមើអ្នកវាយអានៅនៅនោះដូចយកតក្រុមទៅអើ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 អីល្អណាស់ណាណាអើអើចាក់ក្បាច់ស្វាគេហ៎ក្បាច់ស្វាមិញទៀតហ៎ក្បាច់ស្វាហ៎បាយតើវ៉ាអូវ៉ាអូយ៉ាមកផ្លែតអ3ដងហ៎តអណាណាទៅទៅចាយហ៎ចាំញ៉ាញ់ហ្នឹងហើយទៅទៅចាក់យ៉ាងໃດអឺចាក់យ៉ាងໃດណែទៅឲ្យចាក់ទៅណោខាងនោះតិចឲ្យឆ្ងាញ់តិចណែទៅជុំវិញស្គរណែអ្ហាជុំវិញស្គរងាប់អូចាប់បើណាប៉ណ្ណឹងអ្នកជាយ៉ាំអូចង់រកជួលអីមកមុខមើលណាលេខឆៃយ៉ាំណាប៉ណ្ណឹងចុះ